Lúc dây mà nè xong mơ ca rộm đó xong lưỡi bông bẹt nơi khốn thang ngay khúc cầm nào. Lúc dây chôn chết ông lê mà nè cứ miên ảnh dung mở rơi bí chân nắm. Cứ bán thua bí thê khúc cầm nào chắc sợ bài rì bởi ông ta miên rừng vấn thăm mây phát tiệt phòng. Bom nong prathna របស់ គាត់ គឺ ចង់ មើល ការ រោម ដោះ សម្លៀក បំពាក់ របស់ បរោះ សង្ហា នៅ ក្នុង ថ្ងៃ ខួប កំណើត ហើយ នៅ ពេល ដែល គាត់ បាន មើល ការ រោម រួច មក គឺ ធ្វើ ឲ្យ គាត់ មាន សេចក្តី សោក និង អស់ សំណើច មិន ឈប់ វា គឺ បាន ខ្លាយ ទៅ ជា កម្មវិធី មួយ សប្បាយ រីករាយ យ៉ាង ខ្លាំង និង មាន ការ ផ្ទុះ សំណើច នៅ ពេល ដែល លោក ជ័យ ម្នាក់ មាន ឈ្មោះ ថា មូនីកា រូឌីក ដែល នៅ ក្នុង ចក្រភព អង់គ្លេស និង បាន រៀប ចំ នៅ កម្មវិធី ខួប កំណើត គម្រប់ ខួប 102 ឆ្នាំ នៅ ក្នុង ឱកាស នោះ លោក ជ័យ គឺ ទទួល បាន នៅ រង្វាន់ ថ្មី ប្លែក គឺ មើល ការ រោម ដោះ សម្លៀក បំពាក់ របស់ បរោះ សង្ហា លោក ជ័យ មូនីកា គឺ បាន រស់ នៅ ក្នុង West Lodge Care Home អស់ រយៈ ពេល 2 ឆ្នាំ មក ហើយ នៅ ក្នុង ឱកាស ធ្វើ ពិធី ខួប កំណើត គាត់ ក៏ បាន ប្រាប់ ពី បំណង ប្រាថ្នា ចំនួន 2 ទៅ កាន់ អ្នក ចាត់ ចែង កម្មវិធី គឺ ទី 1 គឺ លោក ជ័យ ចង់ ទៅ កាន់ ព្រះ វិហារ និង ទី 2 គឺ លោក ជ័យ ចង់ មើល ការ រាប់ ដោះ សម្លៀក បំពាក់ អ្នកចាត់ចែងកម្មវិធីក៏ បាន ចូល ព្រម តាម សំណើ របស់ លោក ជ័យ ហើយ ក្រោយ ពី ការ រៀប ចំ កម្មវិធី ជប់ លៀង រួច ហើយ ពួកគេ ក៏ បាន អញ្ជើញ បរិយ ម្នាក់ ដែល មាន ឈ្មោះ ថា Adam Price ជា អ្នក រាំ ដោះ សម្លៀក បំពាក់ មក រាំ ឲ្យ លោក ជ័យ មើល លោក Adam Price ក៏ បាន ចូល ព្រម ដើម្បី បំពេញ ក្តី សុបិន របស់ លោក ជ័យ ខណៈ ភារកិច្ច របស់ គាត់ ក៏ បាន ធ្វើ ការ នៅ Care Home ផង ដែរ បាន រៀប ចំ ឲ្យ លោក Adam Price រាំ ដោះ សម្លៀក បំពាក់ នៅ ក្នុង បន្ទប់ របស់ លោក ជ័យ ហើយ លោក Adam Price ក៏ បាន រាំ ឲ្យ លោក ជ័យ មើល លោក ជ័យ អង្គុយ មើល យ៉ាង មាន សេចក្តី សុខ ព្រម ទាំង អស់ សំណើច ទៀត ផង Gillian Hanna គឺ ជា បុគ្គលិក បម្រើ នៅ ក្នុង Care Home បាន ប្រាប់ ថា លោក ជ័យ Monica គឺ ទើប តែ ផ្លាស់ ប្តូរ មក រស់ នៅ ក្នុង Care Home នៅ ក្នុង ឆ្នាំ 2022 កន្លង មក គាត់ បាន ធ្វើ ការ ដោយ ពុំ ខ្លាច នៅ ហត់ ទេ ហើយ គាត់ ចូល ចិត្ត ជួយ អ្នក ដទៃ ជានិច្ច ដូច ជា ការ ជួយ យក អាសា នៅ ក្នុង ព្រះ វិហារ នៅ ក្នុង អំឡុង ពេល កាត់ សង្គ្រាម និង ជួយ ស្ត្រី មាន ជំងឺ ជា ដើម ដូច្នេះ គឺ គាត់ សម្ង នឹង ទទួល បាន នៅ បំណង ប្រាថ្នា លើក នេះ ខ្លាំងណាស់